ីបរឿងអាប៉ុយវាកូលេខមួយនៅក្នុងភូមិម៉ែចាំអត់ទៅដល់បនខ្ញុំវាសុំម៉ែទៅការ៉ាអូខេតែទៅបោះទេក្រាសអអត់ផឹកវាផឹកបានតែវាយ៉ាខ្លះទេរកប្រាប់ព្រលទៅមានលុយមករៀលទេល្បីខាងខ្ចីលុយគេពេញភូមិតែខ្ញុំទៅរឿងវិញពេលដែលវាចូលហាងរឹកអេងកាំងធ្វើមានតែម្នាក់ឯងតែចឹងនិយាយពីរឿងសាច់ខ្លែមអស់ហើយថែមធ្វើមកតលុយវាតែក្រណាកັບប្រទេសលុយគ្នាតែវាផឹកបានច្រើនជាងគេណាស់ណាមិនដែលចេញលុយទេពេលវាស្រវឹងបានអពុយកោសម្រាប់អាយតាដេតអញច្រៀងម្ដងចោមចោមចោមប៉ោយកុំមកប៉ោយកុំធ្វើអញភ័យអូអាយនីស៊ីសសៀវផាន់ផោផោចៃឡោមែនមិនតែលុបលើអូអាយនីនីអាយផោអាយឡាសេនផោផោផោអាយឡោចោមបានហើយអាប៉ោយកូនបើអាយឈប់កោទៀតទៅគេវាយដោយទៀងពេលដែលវាចូលហាងរឹកអេងកាំងធ្វើមានតែម្នាក់ឯងទៅចាំនិយាយពីរឿងសាច់ខ្លែមអស់ហើយថែមធ្វើមកតលុយវាមិនក្រណាស់កັບប្រទេសលុយគ្នាតែវាផឹកបានច្រើនជាងគេណាស់ណាមានលុយវារៀលទេពេលវាស្រវឹងបានអពុយកោបាត់បងមកណាអត់តន់ដេកទៀតលោកព្រះហើយលោកព្រះហើយក៏ម្លេះម្លេះអូអាយនីស៊ីសសៀមផាន់ផោផោចៃឡោមកអញចឹងទៅដែរអូអាយនីនីអាយផោអាយឡាសិនផោផោអាយឡោបានហើយអាប៉ុយទៅដេកអាយកុំកោអញពេកថាអញភ័យមើលមកអញភ័យឡើងស្លុតប៉ះអាប៉ុយឈប់មកប្រយ័ត្នរត់អត់ដូចបានតោះចេះចេះចេះគេវាយលើគេវាយលើ